មកថានៅក្នុងប្រាសាទយើងហ្នឹងណាមានកន្លែងគេធ្វើចេះគេគក់គេហៅប្រាសាទគក់ទ្រូងណាពេលអូនធ្វើចេះចឹងហើយនឹងលឺដឹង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 ហ្មង អូម៉ា ហឹម អូម៉ា ពេលទៅដល់ ឈឺមែនឈឺមែន វីដេអូមុនបងប្អូនបានឃើញហើយថាខ្ញុំបាននាំកូនកូនទៅដើរលេងនៅក្នុងប្រាសាទអង្គរវត្តអញ្ចឹងនៅក្នុងវីដេអូនេះទៀតគឺខ្ញុំតភាគតាំងពីភាគមុនហេឥឡូវចេញភាគរហូតដែលមិនតាំងឥឡូវវាតាំងដើមហើយរឿងភាគណាតែថតបានច្រើនហើយកាត់មិនអស់ហើយមានវីដេអូក្រោយហ្នឹងចូលភាគ2អញ្ចឹងក្នុងវីដេអូនេះគឺតតាំងពីខ្ញុំឡើងទៅលើកំពូលប្រាសាទហើយឲ្យកូនកូនចាំនៅខាងក្រោមនិយាយដោយស្មោះត្រង់ខ្ញុំក៏លេចមកមើលវីដេអូនេះវិញថាខ្ញុំទៅញ័រជើងប៉ុន្តែខ្ញុំមានការខ្មាស់នឹងលោកតាជាខ្លាំងដើម្បីនាងខ្ញុំប៉ុណ្ណេះឲ្យចុះទៅយឺតចាញ់ជាងលោកតាទេលោកតាក៏ដាក់តែ100បើគាត់ដល់ក្រោមមុនឯងទៀតណាហើយឃើញថាគ្រាន់តែម្ដាយចុះទៅលើកំពូលប្រាសាទភ្លាមគឺមានសហការីយើងពីរនាក់នោះគឺឈើបាំងផ្លិតបាំងផ្លិតបាំងឆាត់ទទួលរងចាំម្ដាយដូចម្ដាយទៅចុះទៅលើយន្តហោះអញ្ចឹងចា អូអ្នកចាំមកទទួលហ៎ ចង់ឡើងខាង អូអត់យ៉ាងឡើងខាងហ្នឹងទៅកន្លែងគក់ទ្រូងតោះតោះ ទៅកន្លែងគក់ទ្រូងមែន អូខេចេះណាដើរមកដឹងកន្លែងពុទ្ធស្ដោះស្បែកជើងអូសាធុកូនសាធុ អញ្ចឹងបានថាទម្លាប់ពីឪពុកម្ដាយគឺពិតជាជះឥទ្ធិពលដល់កូនខ្លាំងមែនទែនមុនចូលមកគោរពហ្នឹងគឺខ្ញុំឲ្យពួកគាត់ឈរនៅខាងក្រៅទេប៉ុន្តែពួកគាត់ក៏ដោះស្បែកជើងឲ្យមកអង្គុយសាពះដូចម៉ាក់ឲ្យប៉ាដែរហើយស្បែកជើងមិនស្រួលដោះទេណានៅអង្គុយពាក់នឹងតម្រាំហើយហើយដោយសារតែដើរ4នាក់អត់មានអ្នកថតឲ្យទេដាក់កាមេរ៉ាមកកន្លែងឈរថតទៅហើយនិយាយពីថាកម្ពស់ម្ដាយមកខ្ពស់ខ្ពស់ពេកហ្មងហើយឥឡូវនេះគឺយើងបានមកដល់ចំណុចកណ្ដាលនៃប្រាសាទដែលកន្លែងហ្នឹងដែរនៅពេលរៀងដាក់ត្រីវិស័យទៅគឺស្មើត្រឹមទិសតែម្ដងហើយខាងមេកទេសក៏គាត់ប្រាប់ដែរថាយើងដាក់រូបថតថតនឹងជុំគ្រួសារស្អាតទៅណាអញ្ចឹងខ្ញុំក៏នាំកូនកូនហើយនឹងប៉ាប៉ាមកថតជុំគ្នាឲ្យតែមុំត្រូវហ្នឹងលោកអើយអត់នេះរៀបអត់ត្រូវគ្នាហឹងឪនេះហើយឪដៃមកខាងកាន់ផិតមកខាងកាន់ទឹកឲ្យមានឆាត់ផងដបកូនផងអត់ហើយទេហើយបើយាយលីទៅវិញខំញឹមញឹមខ្ជូតដូចខ្ជូតតែឈើអត់ត្រូវជ្រុងថាតម្រុំហើយឪវាក៏មិនទម្លាក់ចុះសិនទៅអាដបទឹកហ្នឹងឲ្យមកចងាងមកអញ្ចឹងសរុបទៅគឺយកតន់យកជាការទេដោយសារឪអត់មានទម្លាក់ដៃចុះសោះឲ្យមានដៃកាន់ធ្វើអង្គគេតម្រុំឪទម្លាក់ចុះអស់កូនមកលេងចង់រីកឲ្យយូរពេកអញ្ចឹងតែអឺអឺល្អល្អកូនហើយពេលដែលចេញមកហ្នឹងគឺខ្ញុំបាននិយាយប្រាប់កូននៅរឿងប្រាសាទគក់ទ្រូងហ្នឹងដោយសារតែគក់ទៅលឺមែនហើយបឡាពេលដែលចូលដល់ប្រាសាទភ្លាមគាត់សួររកតែកន្លែងប្រាសាទគក់ទ្រូងហ្នឹងខ្ញុំដើររកតម្រុំឃើញតែឥឡូវនេះគឺយើងបានមកដល់ហើយហើយឲ្យប៉ាប៉ាជាអ្នកសាក់គក់ដបងសិនអញ្ចឹងបើសិនជាបងប្អូនដែលបានមកកន្លែងហ្នឹងទេយើងឈើគក់ពីចង្ងាយអត់លឺទេតើយើងផ្អែកខ្នងទៅនឹងអញ្ចាំងហ្មងបានយើងគក់ទៅលឺលឺសំឡេងឡើងខ្លាំងហើយវាឡងហ៎បេឡាឡើងគាត់ surprise ហ្មងពេលទៅដល់ភ្លាមម៉ែប្រាប់ឲ្យគក់ទ្រូងមិនមែនគក់ធម្មតាគក់យើងមកជាំតែម្ដង អានេះមិនគក់ពុះហ្នឹងកូនទេណា ទៅតាមនេះ ពេលដែលថតវីដេអូហ្នឹងគក់មិនសូវលឺទេតែខាងក្រៅលឺខ្លាំងហើយបែរទៅគក់ទៅលឺគេញ៉ាមគេលឺគេពួយគក់មកអស់ដៃហ្មង ឈឺមែនឈឺមែន ខ្ញុំទៅសើមែនណាក្មេងប៉ុណ្ប៉ុណ្្នឹងហើយគាត់ដើរនៅក្នុងប្រាសាទពេញកន្លែងទាំងអស់ក៏មានអស់កម្លាំងហើយលេងហ្មងហើយងាកទៅមើលសេលីប៉ាប៉ានេះវិញបាត់រកអត់ឃើញមកអង្គុយសមាធិនេះតែមើលទៅបែបរៀងអស់កម្លាំងដែរគ្នាពួកដេកត្រង់ជើងភ្លឹងហើយលែងខ្វល់ឥតអីដីអីហ្នឹងហើយនៅក្នុងវីដេអូនេះខ្ញុំទុំចាប់អារម្មណ៍មើលសេលីគេធ្វើអីគេគេនឹកឃើញអាត្រេនដែលគេគូទងជាតិរបស់បងប្អូនមានចាប់អារម្មណ៍មើលណាគេគឺវិញគេសាពះខ្លួនគេអីខ្លួនគេហ្នឹង អញ្ចឹងបានថាកាយវិការកូនកូនណាបើសិនជាយើងអង្កេតមើលគាត់ឲ្យចិត្តទៅបានដឹងថាពេលខ្លះមើលឲ្យបាត់អស់ហ្មងទុកកង្វល់កុំថាបងប្អូនមើលវីដេអូរបស់ខ្ញុំសូម្បីតែខ្ញុំជាម្ដាយឪពុករបស់កូនកូនខ្ញុំនឹងក៏ដោយទោះបីជាពេលខ្លះគាត់រៀងកោពេលខ្លះគាត់រៀងខូចធ្វើទុកយើងមែនប៉ុន្តែពេលមានពួកគាត់នៅចិត្តណាថាដូចថ្លុកកប្លែងអញ្ចឹងសើចរហូតហើយសុកដើរទៅរុយអញ្ចឹងទៅម៉ែកុំសួរដើរទៅណាគេថាអូនងុយគេងហៅឡើងគេងផ្លែត ហៅឡើងគេងមើលនៅផ្ទះឯងហើយខ្ញុំក៏ថាមកកូនឯងងុយគេងមកមកគេងនៅផ្លូវម៉ាក់សិនមកមកកូនមកទេគ្នាល្មមងុយដែរណាបង្ងើបតាំងព្រឹកមកហែលទឹកហត់ផងហើយដើរមួយថ្ងៃវល់ល្ងាចអីហ្នឹងហើយបើប្តីខ្ញុំក្រោយដល់វិញ សមាធិសមាធិពេកគេខ្ញុំនិយាយមែនបើសិនជាមើលទៅវាមិនត្រូវអីសើចថតណាតែខ្ញុំតែបញ្ចូលខ្លួនឯងសើចខ្លួនឯងហ្នឹងវាមិនមែនយ៉ាងគួរឲ្យសើចទេគាត់ហត់គាត់ពេកហ្នឹងគាត់មិនចង់ខ្វល់ខ្វាយមួយសត្វលោកទាំងពីរក្បាលទេចុះអត់ធ្មត់សង្កត់ចិត្តនិយាយគ្នាហើយចេញពីផ្ទះមកថាដើរលេងហត់ប៉ុណ្ណាក៏ដោយអត់ស្រែកដាក់កូនហាមងាដៃវាយកូនអាយ៉ានេះវាយលេងទេហាមបំផុតគឺសំបីធ្ងន់ដាក់កូនហើយម្នាក់ម្នាក់ទៅចិត្តធ្ងន់ពេកទៅតតមានសិលវិធីរៀងខ្លួននេះប្តីខ្ញុំសមាធិហ្នឹងទៅខ្ញុំនេះអាពេលខឹងកូនពេកទៅញ័រទៅត្រឹកធ្វើស្អីចេញវាហត់ពេកទៅរត់រយទៅទៅដកដង្ហើមធំឲ្យវែងវែងមិនមករកកូនវិញអេខ្ញុំដូចជាខានដៃធ្ងន់ដាក់កូនចូល2ឆ្នាំហើយស្រែកក៏លែងស្រែកដែរគឺអត់មានសម្ដីធ្ងន់ហ្មងទទួលស្គាល់អាការដែលយើងហត់អាការដែលយើងមិនបានដូចចិត្តឲ្យវារើរឿងហ្នឹងពេលខ្លះទ្រាំបានទេស្អីចេះណេះច្រឡំបាក់កាមេរ៉ាមុខពីមុនណាពេលគេនិយាយរឿងអប់រំកូនបែបម៉េចទៅវាមានគុណភាពហ្នឹងខ្ញុំក៏ចេះនិយាយដែរថាឲ្យអត់ធ្មត់អ្ម៉េចមកសាកកូនខ្ញុំម្ដងទៅបានដឹងប៉ុន្តែបើមែនតែនទៅក្មេងគ្រប់គ្នានឹងចរិតពីធម្មជាតិរបស់គាត់ផ្សេងផ្សេងគ្នាប៉ុន្តែយើងជាម្ដាយឪពុកក៏ត្រូវតែមានវិធីសាស្ត្រដើម្បីទៅប្រើជាមួយនឹងគាត់ផ្សេងផ្សេងគ្នាដែរហើយក៏មិនបាច់ទៅឃើញកូនគេពិបាកជាងស្រួលជាងអីទៅនិយាយពីកូនគេទេមើលតែកូនយើងឲ្យតែល្អហើយក៏កុំប្រៀបធៀបកូនយើងមួយកូនគេទៅបានហើយពេលខ្លះបំណងល្អរបស់យើងជាម្ដាយឪពុកឬក៏ជាប្តីប្រពន្ធនៅពេលដែលចង់ឲ្យកូនឬក៏ចង់ឲ្យប្តីប្រពន្ធល្អគឺតែងតែលើកឲ្យប្រៀបធៀបពីអ្នកណាមួយដែលល្អនឹងឲ្យកូនយើងឬក៏ប្តីប្រពន្ធយើងបានឃើញដើម្បីឲ្យគាត់នឹងកែប្រែទម្លាប់របស់គាត់ដើម្បីឲ្យទៅធ្វើដូចគេអ្នកដែលយើងគិតថាល្អតែវិធីនឹងមួយមិនថាប្តីប្រពន្ធឬក៏កូនទេនៅពេលដែលយើងលើកពីអ្នកដទៃប្រៀបធៀបឲ្យកូនឬក៏ប្តីប្រពន្ធយើងធ្វើតាមគឺវាគ្មានប្រសិទ្ធភាពទេផ្ទុយទៅវិញគឺកាន់តែបំបាក់ទឹកចិត្តកូនឬក៏បំបាក់ទឹកចិត្តដៃគូទៅវិញទៀតពួកអីវាធ្វើឲ្យគាត់យល់ថាគាត់នឹងគឺអត់មានតម្លៃគ្រប់គ្រាន់ឬក៏មិនល្អទាំងដែលការពិតហ្នឹងគឺយើងចង់ឲ្យគាត់ល្អទេប៉ុន្តែបើសិនជាយើងលើកពីចំណុចបែបហ្នឹងដើម្បីចង់ឲ្យគាត់កែប្រែខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនប្រឈប់ឲ្យរឿងហ្នឹងមួយទៅដូចខ្ញុំពីមុនអញ្ចឹងកូនខ្ញុំទាំងពីរហ្នឹងគឺខ្ញុំតែងតែប្រាប់អេលីថាណកមកបងបេឡាបងធ្វើអញ្ចេះល្អបងធ្វើចេះល្អបងចេះមិនកូនឯងអត់ធ្វើអញ្ចឹងអញ្ចឹងមើលមើលបងមើលសម្រាប់ខ្ញុំអត្តន័យពាក្យទាំងអស់ហ្នឹងយើងចង់ឲ្យគាត់ល្អប៉ុន្តែអ្វីដែលគាត់ទទួលបានគឺការតូចចិត្តហើយនឹងភាពចំណែនកើតឡើងដែលអត់ដឹងខ្លួនតែម្ដងអញ្ចឹងនៅពេលដែលស្វែងយល់ពីចិត្តដៃគូឬក៏ស្វែងយល់ពីចិត្តកូនកូនកាន់តែច្បាស់ហើយយើងនឹងកាន់តែដឹងហើយថាអ្វីដែលយើងគួរធ្វើអ្វីដែលមិនគួរធ្វើហើយតាំងពីពេលហ្នឹងមកហើយដែលអេលីហើយបេឡាឥឡូវហ្នឹងគឺគាត់និយាយគ្នាស្រួលស្ដាប់ចាស់ទុំចេះមានហេតុផលហើយក៏ចេះស្រឡាញ់បងប្អូនដែរជាពិសេសចេះគិតគូរបងប្អូនណាសំបីតែបេឡាយប់ឡើងអស់ទៅដោះគោអីហ្នឹងក៏អេលីក៏ចេះចាក់ឲ្យបងគេញ៉ាំហើយបេឡាវិញអេលីអង្គុយដាក់ជើងអត់ស្រួលហ្នឹងក៏ចេះទាញជើងប្អូនឲ្យស្រួលដែរខ្ញុំបដិញ្ញាខ្លួនឯងថាធ្វើជាម្ដាយដែលអត់ទឹកពេញកែវទេចំណុចណាដែលខ្ញុំអាចកែប្រែឲ្យធ្វើឲ្យខ្ញុំទទួលបានអ្វីដែលប្រសើរខ្ញុំត្រូវតែធ្វើអញ្ចឹងងាកមកវីដេអូរបស់យើងវិញក្រោយពីយើងដើរលេងប្រាសាទអស់ចិត្តហើយឥឡូវហ្នឹងខ្ញុំក៏បាន check in ចូលអូតែលមួយទៀតដែល2ថ្ងៃហ្នឹងគឺខ្ញុំគេងកន្លែង2ដែរទោះបីជាហត់នឹងរើអីវ៉ាន់ពិតមែនប៉ុន្តែចង់ឲ្យកូនកូននឹងគាត់បានទៅគេងកន្លែងស្អាតហើយប្លែកច្រើនអញ្ចឹងឥឡូវវេលីមិញគេងក្រេខាងនោះបេឡាគេងគេក្រេជាប់ប្អួចនេះខ្ញុំហើយនឹងប៉ាប៉ាគេងក្រេកដាលហើយពីនេះនេះក៏មកដល់ភ្លាមដល់ឆ្ងល់ដល់ឆ្កឹះដល់ឆ្កៀលអត់តែឃើញអីប្លែកមិនបានទេបើដើរមួយកូនខ្ញុំអត់ត្រូវ fasting ឬក៏ត្រូវ diet អីខ្ញុំត្រូវបាយឲ្យឆ្អែតបងដើម្បីទុកកម្លាំងត្រៀមឆ្លើយសំណួរគាត់ពេលដែលគាត់ឆ្ងល់ព្រោះអីពីរនាក់ហ្នឹងម៉ែកំពូលឆ្ងល់ស្អីក៏ឆ្ងល់ដែរឆ្ងល់មកពេទ្យ700ដងអីនោះនិយាយទៅខ្ញុំសឹងតែមានពេលនិយាយពាក្យខ្លួនឯងហ្មងចាំមកឆ្លើយគាត់ហ្មងណាហើយ welcome fruit គេនេះមិនទាន់បានអានអក្សរផងយក fruit យកញ៉ាំអស់ហើយទាំងឪទាំងកូនបកអស់មិនបានថតមិនបានស្អីទេអញ្ចឹងមកដល់ភ្លាមហ្នឹងផ្លាស់កៅអៅមកហែលទឹកទៀតព្រោះអីពួកគាត់ហ្នឹងចូលចិត្តខ្លាំងណាស់រឿងហែលទឹកហើយបើនិយាយពីម៉ែវិញកុំនិយាយមកខ្មាស់កូនណាកូនមានអាផ្កាប់មានអាផ្ងាហើយមើលមកយរឹកគាត់មើលហែលអឺមើលធ្វើមើលធ្វើរឹកឃើញទេបើកែមែនណាតែឥឡូវខ្លាចចដើយន្តហើយអេលីពួកអីធ្លាប់ជាប់ម្ដងវីដេអូក្រោយនេះខ្ញុំនឹងប្រាប់បងប្អូនពីថ្ងៃដែលខ្ញុំជាប់ចដើយន្តនឹងនៅណាហើយហេតុអីបានជាអេលីជាប់ចដើយន្តហើយពេលហ្នឹងវាមានរឿងអីកើតឡើងហើយជួយបែបម៉េចអីខ្លះដឹងតែពេលហ្នឹងខ្ញុំស្លន់ខ្លាំងណាស់បងប្អូនអើយអញ្ចឹងឥឡូវនេះមកស្ដាប់ពីចំណាប់អារម្មណ៍អ្នកជាប់ចដើយន្តបន្តិចណា ដាយន្តអ៊ំភ័យអរឡា ណើមិននិយាយមិននិយាយស្រួលមក ហើយម៉ែ មិនមិនខ្លះ ហើយ ពេលហ្នឹងមិនទៅ ហើយហាពេលនៅដាយន្តអ៊ំភ័យណាស់ មិនទៅមិនទៅ ហើយអូនអូនអូនឡាគាត់ដែរហ្មងហើយធាក់ជើងទៀត ធាក់ជើងទៀត ហើយហើយឡើងហើយឡើងកេងកេងកេងធ្វើចាក់ចឹង អញ្ចឹងអូអានីលដែរហើយមានអ្នកជួយនៅអានីលដែរ ហើយហើយកេងទៅដាយន្តមួយអូនទៅហើយអូពី ពេលខ្ញុំនៅចរាយន្តឃើញពីណាមុន ហឹម ព្រោះហើយហើយហើយអូនឃើញប៉ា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 កាត់ដៃអូនប៉ទៀតណា ពោទៀត ហើយហើយអូនឡើងថយហ្មងណាទៅជប់ហើយនៅនឹងអូនដឹងអីអូនស្មានតាអឺហលបន Halloween មកញ៉អូនខ្លាចតាបន Halloween ណាមើលទៅបនហៅខោ Christmas តោះហើយហើយអត់បងហើយនៅចាយ៉ានអូនអូនឡើងអាចចាយ៉ាននឹងមួយដើមឈើនឹងប្រាំងគ្នារត់លើ ឥឡូវអត់ទេបាក់ចែកធានរបស់ទេម៉ាក់ចង់សួរថាខ្លួនពេលនៅពេលនៅជាប់ចដោយយន្តនឹងមិនខ្លះពេលនឹងពេលនៅម្នាក់ឯងនឹងមិនខ្លះប្រាប់ពីទស្សនភាពនឹងមើលមកស្ដាប់នេះមើលអារម្មណ៍របស់អូនពេលហ្នឹងណា អូសប្បាយចិត្តតិច អត់